អូខេសួស្ដីអ្នកទាំងអស់គ្នាខ្ញុំដារ៉ិតមកពី H3 Tech ថ្ងៃនេះខ្ញុំនឹងបង្ហាញធីបមួយតើត້ອງការឆែកទៅលើមូលសុខភាពហ Hard disk របស់យើងតាមបីការពារថា Hard disk យើងនឹងវាខូចនៅពេលណាឬក៏យើងដឹងបង្ការទុកមុនកបាយវាមានកាន័យ loss data វាសំខាន់មែនតើសម្រាប់អ្នកដែលមាន data ច្រើនជាពិសេស content creator វីដេអូឬក៏អ្នក design media ទាំងអស់ដែលគាត់មាន data store ច្រើននៅលើ Hard disk ឬលើ PC ហ្នឹង អញ so the so okay, so ្ច like okay, ឹងយើងប្រើ app មួយនេះគឺវាល្អមែនទែនដើម្បីយើងដឹងពីសុខភាពអាចនេះរបស់យើងស្រួលថែទាំនិង backup មុនការពារពេលវាខូចចន្លោះអញ្ចឹងកុំឲ្យខាតពេលយូរយើងចាប់ដើមចូលទダウンឡូត app ហ្នឹងតែម្ដងអឺយើងចូលទៅ browser ចូលក៏បានឯក៏បានដែរអូខេអញ្ចឹងចូលទៅវាយ Google ហើយវាយពាក្យថា Hardis Sentinel អូខេ Hard Sentinel ច្រឡំបាទអូខេយើងចូលទៅលើ website វានៅក្នុងវីដេអូនេះខ្ញុំអត់កាត់ទេខ្ញុំមកធ្វើវិតាមតាមតារាលោតដល់ job អូខេចែកមកផ្ទះនៃចកម្មរបស់គេគឺសិនកម្មវិធីរបស់គេចូលម្លាយអញ្ចឹងណាសិននេះអ្នកអនគ្នាទិញ license គឺវាអាចប្រើ support hard drive បានច្រើនដល់ច្រើនតេនិងជាលក្ខណៈ red លហើយអញ្ចឹងទៅ red 1 red 0 red អីតាមប្រភេទ hard disk ផ្សេងៗអូខេអញ្ចឹងយើងប្រើធម្មតាទេយកអត់មាន red ទេយើង download រកដានេះមក PC ឬមក download ទៀតយកលើគេហ្នឹងហើយមិនខ្ញុំភ្លេចប្រាច់ មកអូខេបាទរងចាំវាដល់ដល់ចប់ទៅអូខេពេលនេះយើងដោនឡូតចប់ហើយយើងចូលទៅ location ដើម្បី set up វាបាទអញ្ចឹងយើង extract វាមកអូខេចាប់តាម set up តែម្ដងកម្មវិធីនេះគឺវា wizard ទេអត់មានអីបំភាកក្នុងការ set up ទេគ្រាន់តែ click man ហើយ click ទៅមុខចង់ទៅបាទ location file ទៅដែររបស់ Windows ឯងនេសានឲ្យខ្ញុំធ្លាប់ install ម្ដងហើយអូខេ create desktop icon right install រួចចាំដល់វា finish នេះអូខេลากកម្មវិធីវាមកអារីជីស្ទ្រី key តែអត់រីទេយើងអាចបើកបានទៅមុខទៀតហ្នឹងណាយើងជួយ update version អូខេអញ្ចឹងវាปรับទៅលើតម្រូវការរបស់យើង អឺប្រភេទ SSD របស់ខ្ញុំបាទ128កាត់スペースទៅសល់ 111G អញ្ចឹងអ្វីដែលសំខាន់កន្លែងដែលយើងមើលគឺ health គឺសុខភាពរបស់វាគឺ100%បើករណីវាធ្លាក់អសត្រឹម8អីអាហ្នឹងយើងអាចប្រើបានទៅលើប្រភេទពួក SSD ធម្មតា7ធម្មតាគឺប្រើបានតែមកប្រភេទជា Hard Disk របស់យើងគឺប្រើអត់បានទេ របស់យើងធ្លាក់ដល់ធម្មនឹងក៏វាក៏វានៅប្រើបានដែរតែក៏វារៀង slow នៅហានិភ័យពេលណាយើងប្រើប្រើបិទចឹងទៅឬក៏ឲ្យស្្អាយកាន់ស្្អាយគឺវាកម្ដៅគឺវាខុសតែម្ដងឥឡូវយើងមើលតឯ3របស់ខ្ញុំទៅកម្ដៅរបស់វាគឺ51អង្សាក៏យើងបើកប៉ុណ្្នឹងមិនមានធ្វើអីផងអូខេចឹងខ្ញុំខ្ញុំនឹងតែទៅលើ hard disk ដែលវាមានបញ្ហាអ្នកអត់អនគ្នាមើលខ្ញុំមក doubt ឯកតរបស់ខ្ញុំដែលវាមាន hal 50%ដើម្បីបញ្ជាក់ឲ្យឃើញការប៉ាត់កំឲ្យថាកាត់តឬក៏កខអីចឹងណា โอเคពីនេះខ្ញុំបានដោនអ៊ីតានុលចុយហើយតោះយើងទៅមើលបងប្អូននេះគឺអ៊ីតានុលរបស់ខ្ញុំ 500g អញ្ចឹងយើងទៅមើល HAL របស់វាអូខេអញ្ចឹងឃើញហើយនេះគឺ Hard disk អ៊ីតានុលហ្នឹង 500g នេះគឺជា HAL វាវានៅសល់តែ55%ទេបើមិននិយាយយើងយកវាទៅប្រើរត់ Windows គឺប្រកបជាតាក់និងរអាក់រអួលហ្មងប៉ុន្តែនេះខ្ញុំយកវាធ្វើជាអ៊ីតានុល copy ឯកសារມັນសំខាន់ឯកសារមកមកហ្នឹងគឺយើងអាចប្រើបាន គឺកបបានយូរតែបើមិនជាវាប៉ះអ្នកឲ្យអ្នកទាំងអស់គ្នាយកវាទៅដាក់នៅលើឯកសារសំខាន់គឺវាហាយនីផៃមែនតើអឺគាត់តែ no hard disk បាទយើង backup ទៅហើយយើង copy ចូល hard disk ថ្មីទៅអញ្ចឹងអឺ QMT hard disk sentinel នេះគឺវាមានប្រយោជន៍មែនតើសម្រាប់អ្នកទាំងអស់គ្នាហ្នឹងថាជាអ្នក content creator អ្នក design ឬក៏អ្នក office អីឯងអ្នករដ្ឋបាលអីគឺត្រូវទាំងអស់គឺវាប្រើខែ disk យើងជាប្រចាំគឺឲ្យដឹង ក so ារពីហានិភ័យដែលវាសុកសុកខូចតែម្ដងអញ្ចឹងយើងកម្មវិធីនេះគឺយើងចំណេញពេលវេលាមែនតើគឺមានវាថាវាជួយកាប់ត្រួយការហានិភ័យរបស់យើងយើងក៏សាបើកមើលអញ្ចឹងទៅគឺយើងឃើញ help របស់វាហើយបាទចំកាលនេះ performance របស់វានៅតែ100បើមិនជិ performance នឹងធ្លាក់តិចតួចអីក៏អត់អីដែរតែអ្វីដែលចាំបាច់ខ្លាំងនេះគឺល ਾਇ help នេះបើមិនវាធ្លាក់អសត្រឹម30 40%អីអ្នកអនគ្នាគួរតែ backup data និងដោ ஹ ដឌីថ្មីទៅការពីកុំអោយវាខូចតែម្ដងបាត់ data គឺចប់ហើយ បាទអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតហើយក៏សង្ឃឹមថាអ្នកនរគ្នានឹងពេញចិត្តចែកយំលែកវីដេអូនេះទៅអ្នកតន្ត្រីបុគ្គលរបស់អ្នកដើម្បីឲ្យដឹងពីកម្មវិធីដែលមានសារសំខាន់បែបនេះអឺយើងនឹងເວល់ຕະឡប់ជួបគ្នាជាមួយនឹងវីដេអូសំខាន់សំខាន់ទៅតងនឹងការ fix fix tech tip ទៅលើកុំព្យូទ័រ smartphone នឹងចែកកັບជាថ្មីថ្មីទៀតបាទសង្ឃឹមទាំងអស់គ្នានឹងចូលចិត្តនៅវីដេអូនេះបាទសូមកុំភ្លេចជួយចុច subscribe ឲ្យបើមិនចេញមានចំងល់កន្លែងណាតាក់តល់នៅកុំព្យូទ័រអាច comment នៅខាងក្រោមខ្ញុំពួកយើងនឹងព្យាយាមដោះស្រាយចំពោះលោកអ្នកទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា